បាទខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីបាទកិត្តិមកដល់ពេលនេះអ្នកទាំងអស់គ្នាប្រកាសជាបានឃើញពីជម្រើសកុំព្យូទ័រយួនដៃជាច្រើនប្រភេទរួចមកហើយដែលក្រុមការងារយើងបានធ្វើការបង្ហាញជូនឲ្យបានដឹងកាន់តែច្បាស់អំពីពួកវាចាប់តាំងពីប្រភេទលំដាប់ថវិការហូតដល់ប្រភេទ ដល់ឡៃលើកនេះខ្ញុំនឹងធ្វើការបង្ហាញជូនអំពីកុំព្យូទ័រ All in One មាក Lenovo Ideacentre A340 ដោយក្រុមការងារ Cambo Report ដោយតំណាងកុំព្យូទ័រ All in One ដតេទៀតដែរដោយម៉ាស៊ីនរបស់វាមានភ្ជាប់មកជាមួយនឹងអេក្រង់រួមមានទាំងកាមេរ៉ា Webcam Speaker រំលំណប់ជាប់ Wi-Fi និង Bluetooth ជាស្រេចតែម្ដងកាន់តែពិសេសនោះគឺថាវានៅតែរក្សាកម្រាស់បានស្ដើងល្មមហើយនិយាយបានថាវាមានកម្រាស់ប្រហាក់ប្រហែលទៅនឹង Monitor ទូទៅអញ្ចឹងនិងមានទម្ងន់ជិត5គីឡូកន្លះក្រៅពីកុំព្យូទ័រ 1 គ្រឿងនេះហើយ Lenovo ក៏ផ្ដល់ជូននៅ Mouse និង Keyboard ប្រភេទ Wireless ឥតខ្សែមកពីក្នុងប្រអប់ស្រាប់តែម្ដងដែលធ្វើឲ្យការដំឡើងទាំងមូលនិងមិនមានខ្សែរំខានអ្វីច្រើនឡើយចំពោះរន្ធដំណប់ជាប់គូលគូលយើងឃើញមានផ្នែកខ្នងខាងក្រោយមានដូចជារន្ធដោតភ្លើងរន្ធ Ethernet រន្ធ HDMI Out រន្ធ USB 2.0 ចំនួន 2 និងរន្ធ USB 3.1 ចំនួន 1 សម្រាប់ផ្នែកចំហៀងខាងស្ដាំក៏ឃើញមានរន្ធ USB 3.1 ចំនួន 1 ថែមទៀតរន្ធ Corridor 3-in-1 បានទាំងប្រភេទ SD Card SDAC SDHC រួមនឹងរន្ធដោតកាសមួយរីឯផ្នែកចំហៀងខាងឆ្វេងវិញវាមានកន្លែងចាក់ DVD និងប៊ូតុងបិទបើកកុំព្យូទ័រ Lenovo Ideacentre Model A340 នេះប្រើប្រាស់ CPU Intel Core i5 9400T ចំនួនទី 9 មានផ្ទុក 6 core និង 6 thread ជាមធ្យមរត់បាននៅក្នុងល្បឿន 1.80 GHz ហើយក៏អាចលោតដល់ល្បឿន 3.40 GHz ផងដែរបូករួមជាមួយនឹង RAM ទំហំ 4 GB ប្រភេត DDR4 និងអង្គផ្ទុកទិន្នន័យទំហំ 1 TB ដែលវាមានបំពាក់ Graphic Card ជាប់ប្រភេត Intel UHD Graphic 630 ដូច្នេះកម្លាំងប៉ុននេះវាអាចបំពេញការងារ Office បានក៏ដូចជាអាចកាត់តរូបភាព Photoshop ទូទៅធម្មតាបានល្អសម្រាប់ផ្នែកខាងក្នុងផ្សេងទៀត វាក៏នៅសល់រន្ធដាក់ RAM 1 slot និងមានរន្ធដាក់ SSD ប្រភេត M2 នៅទំនេរមួយដែរដើម្បីអាចឲ្យយើងដំឡើងបន្ថែមក្រៅទៀតបានហើយទៅលើបន្ទះអេក្រង់ទំហំ 21.5 inch កម្រិត Full HD ល្បឿន 60Hz នេះក៏ផ្ដល់នូវជម្រើសល្អសម្រាប់ការទស្សនាវីដេអូឬក៏ខ្សែភាពយន្តដែលមានសាច់ពណ៌ដិតច្បាស់ជាមួយនឹងកែមចំហៀងអេក្រង់ខ្លីក្រាន់បើ ដោយវាគឺជា ប្រភេទ IPS អាចមើលពីចំហៀងក៏នៅបង្ហាញបានច្បាស់និងមានកម្រិតពន្លឺ 250 nit ល្មមសម្រាប់ប្រើប្រាស់នៅក្នុងផ្ទះនិងនៅក្នុងការិយាល័យនានាបានណាមួយទៀតជើងទម្រររបស់វាមានសភាពនឹងល្អហើយអាចឲ្យយើងកាច់អេក្រង់ចុះក្រោមឬងើយឡើងលើតាមស្ថានភាពឬក៏តាមចំណង់ចំណូលចិត្តបានទៀតផងងាកទៅខាងលើផ្នែកអេក្រង់របស់វាវិញ Lenovo បានផ្តល់ជូននូវកាមេរ៉ា Webcam កម្រិត HD 720p មានគុណភាពគួរសមល្មមសម្រាប់វីដេអូខលដែលកំពុងត្រូវការចាំបាច់នៅក្នុងពេលបច្ចុប្បន្ននេះ តាមពីលើភ្លើងសញ្ញាបញ្ជាក់ប្រាប់ថា Webcam កំពុងប្រើប្រាស់ហើយវាក៏មានសន្ទះបិទបើកមួយតង់ទៀតដើម្បីធានាកាន់តែច្បាស់ថាគ្មាននរណាម្នាក់អាចលួចចូលមើលតាមនោះកើតឡើយដោយដែលបានបញ្ជាក់ប្រាប់ពីខាងលើវាក៏មានភ្ជាប់ Speaker មកជាមួយស្រាប់ដែលមានកម្លាំង3W ចំនួន2គ្រាប់នៅផ្នែកខាងក្រោមវាបញ្ចេញសំឡេងឮបានខ្លាំងជាមួយនឹងកម្រិតបាសឮល្មមអាចទទួលយកបានអាចជំនួសឲ្យកូនបាសដោយមិនចាំបាច់ចំណាយថវិកាក្រៅថែមទៀតផង ជាមួយការប្រើប្រាស់ទូទៅដោយបើក Photoshop បណ្ដាល VI Word បណ្ដាលនិងបើក Google Chrome 3 ទៅ 4 tab ទៅឃើញ RAM របស់វារៀងជិតពេញយ៉ាងណាក្ដី CPU របស់វាក៏នៅមិនទាន់ប្រឹងអស់នៅឡើយកន្លែងកង្ហារចេញកម្ដៅរបស់វាស្ថិតនៅត្រង់ខាងលើនេះទោះបីជាយើងប្រើក្នុងរយៈពេលយូរម៉ោងក៏មិនចាប់អារម្មណ៍ថាមានលឺសំឡេងរំខានអ្វីឡើយដោយម៉ាស៊ីនរបស់វាអាចរត់ដំណើរការបានស្ងាត់ល្អមិនចោតជាបញ្ហាជាការប៉ុណ្ណោះ ដោយសារតែវាគឺជាកុំព្យូទ័រផ្ដោតទៅលើការងារជាគោលអញ្ចឹងហើយខ្ញុំក៏មិនតម្រូវប្រើវាមកទុកលេងហ្គេមនោះដែរកុំព្យូទ័រប្រភេទ All in One ម្ដងមួយនេះពិតជាផ្ដល់ជូននៅអត្ថប្រយោជន៍គោលមួយត្រង់ថាវាចំណេញកន្លែងទោះបីជានៅក្នុងបន្ទប់ផ្ទាល់ខ្លួនឬក៏នៅតាមការិយាល័យព្រោះយើងមិនចាំបាច់ខ្វល់ពីបញ្ហាមានខ្សែតច្រើនខ្វះខ្សែតភ្ជាប់ហើយត្រូវជាវមូនីទ័រមកពីខាងក្រៅបន្ថែមនោះទេ
បើត្រង់កន្លែងចាក់ disk DVD វិញក៏អាចចាំបាច់ប្រើម្ដងម្កាលដែរព្រោះវាកម្រមាននៅលើកុំព្យូទ័រថ្មីថ្មីណាស់ទៅលើកម្លាំង CPU វាអាចទ្រទ្រង់នៅការងារការិយាល័យឬឆែកអ៊ីនធឺណិតបានយ៉ាងរលូនល្អតែប្រសិនបើចង់ឲ្យវាបិទបើកកម្មវិធីបានលឿននិងដើរបានកាន់តែរលូនជាងនេះខ្ញុំណែនាំឲ្យដំឡើង RAM ទៅកាន់8 GB ឬក៏16 GB និងបន្ថែម SSD ជាដើមអញ្ចឹងចំពោះគ្នាយើងដែលមានចំណាប់អារម្មណ៍លើវាអាចធ្វើការសាកសួរនៅតាមហាងកុំព្យូទ័រនានាដែលជាតំណាងចែកចាយរបស់ Lenovo បានដែលវាមានតម្លៃខ្ទង់2,360,000រៀលឬប្រហាក់ប្រហែល590ដុល្លារអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលនៅក្នុងការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយយើងនឹងជួបគ្នាជាថ្មីនៅក្នុងវីដេអូក្រោយជាបន្តទៀត